OS River Cambodia ឯកទេសជាបាសុភាពសុភ័ពនៅដំភាពបាទប្រិមត្តអស់លោកលោកស្រីពុទ្ធបរិស័ទដែលមានសទ្ធាជាខ្លានៅក្នុងព្រះពុទ្ធសាសនាគឺបានមូលមតិគ្នាផ្ដួចផ្ដើមនៅពិធីបុណ្យកឋិនទានសាមគ្គី1ដើម្បីដង្ហែទៅវេប្រគេនព្រះសង្ឃដែលគង់ចាំព្រះវស្សាអស់ត្រីមាសក្នុងពុទ្ធសីមាវត្តសេរីដេដោហៅវត្តព្រៃដូងដែលស្ថិតនៅក្នុងភូមិព្រៃដូងឃុំកំពង់ស្វាយស្រុកគៀនស្វាយខេត្តកណ្ដាលដើម្បីប្រមូលបច្ច័យសម្រាប់កសាងសមិទ្ធផលនានានៅក្នុងទីអារាមបាទក្រុមការងាររបស់ទូរទស្សន៍ធាន MTV Online ក៏បានចុះទៅផ្ដិតយកនៅទិដ្ឋភាពនៃបុណ្យកឋិនទានសាមគ្គីនេះដែលយើងបានសង្កេតឃើញមានការនិមន្តយាងអញ្ជើញពីសម្តេចទ្រង់ឯកឧត្តមលោកអង្ញាលោកជំទាវអស់លោកលោកស្រីអ្នកនាងកញ្ញាពុទ្ធបរិស័ទញាតិមិត្តជិតឆ្ងាយគឺថាចូលរួមជាភ្ញៀវកិត្តិយសចាប់មគ្គផលនិងអនុមោទនាទទួលយកកុសលផលបុណ្យតាមកម្លាំងសទ្ធាជ្រះថ្លារៀងរៀងខ្លួនបាទហើយកម្មវិធីនេះគឺធ្វើឡើងបាទកាលពីរសៀលថ្ងៃទី19ដល់ថ្ងៃទី20ខែតុលាឆ្នាំ2019នេះគឺថាជាការផ្ដើមនៅបុណ្យកឋិនទានសាមគ្គីបាទមួយដែលផ្ដួចផ្ដើមដោយអបាសៈលឹមហួតបាទនឹងលោកស្រីលេងចិនព្រមទាំងកូនចៅបុត្រធីតារួមទាំងឯកឧត្តមលោកអុកញ៉ាលោកជំទាវលោកស្រីជាសប្បុរសបាទពុទ្ធបរិស័ទជាច្រើនរូបទៀតផងហើយក្នុងនោះដែរគឺថាសូមជម្រាបជូនអស់លោកលោកស្រីប្រិមិត្តគឺវត្តសេរីដេដោះនេះហៅវត្តព្រែកដូងគឺមានព្រះបវរធម្មបាទបវរធម្មនីយងទឹកដែលជាព្រះគណៈគណៈកិត្តិយសជំនួយការសាលាគុណខេត្តកណ្ដាលនឹងជាព្រះគ្រូចៅអធិការផងដែរបាទដែលព្រះអង្គគឺថាបានមានសន្និការបញ្ជាក់ថាបុណ្យកឋិនទានសាមគ្គីនេះគឺជាត្រីធំដ៏ពិសេសមួយដែលមានកំណត់វេលាច្បាស់លាស់មិនមែនចេះតែអាចធ្វើបាននៅពេលណានោះទេគឺធ្វើបានតែរយៈ29ថ្ងៃតែប៉ុណ្ណោះចាប់ពីថ្ងៃទី1រោចខែអាសត់ដល់ថ្ងៃទី15កើតខែកដឹកដែលគេហៅថាកឋិនកាលនោះបាទរយៈពេលបន្ទាប់ពីព្រះសង្ឃបវរណាចេញវស្សាហើយក្នុងកម្មវិធីនោះដែរយើងឃើញថាមានការរៀបចំបាទទៅតាមក្បួននៃព្រះពុទ្ធសាសនាបាទដែលមានដូចជាបាទដូចជាវេអង្គកឋិនទានប្រគេនព្រះសង្ឃពហុទេវីអីបាទហ្នឹងហើយមានការដង្ហែអង្គកឋិនកសិណ3ជុំព្រះវិហារជាដើមហ្នឹងហើយបាទជាបន្តបន្ទាប់ដែលតាមរយៈកម្មការចូលរួមធ្វើបុណ្យកឋិនទាននេះជារូបភាពមួយបញ្ជាក់អំពីសាមគ្គីភាពដ៏ល្អរបស់ពុទ្ធបរិស័ទយើងដែលក្នុងនោះមានឯកឧត្តមលោកជំទាវភឿកិត្តិយសពុទ្ធបរិស័ទនឹងគឺចូលរួមជាមួយគ្នាក្នុងការធ្វើបុណ្យទានបាទជាពិសេសគឺប្រមូលបច្ច័យដើម្បីកសាងនៅសមិទ្ធផលផ្សេងៗនៅក្នុងទីវត្តអារាមបាទគឺវត្តសេរីដេដោហៅវត្តព្រែកដូងនេះតែម្ដងបាទសូមជម្រាបផងដែរថាអង្គកឋិនទាននេះគឺថាផ្ដើមចេញពីគេហដ្ឋានរបស់លោកលឹមហួតបាទនិងអ្នកស្រីលេងចិនដែលស្ថិតនៅភូមិឈើទាលឃុំឈើទាលស្រុកគៀនស្វាយខេត្តកណ្ដាលបាទបន្តមកទៀតគឺថាគេរៀបចំពិធីក្រុងពាលីហើយក៏និមន្តព្រះសង្ឃចម្រើនព្រះបរិត្តសម្ដែងធម៌ទេសនាហើយបដិសន្ធារកិច្ចភ្ញៀវកិត្តិយសចិត្តឆ្ងាយពិសាភោជនីយដ្ឋានបាទសន្តោសភោជនីយអាហារហើយដល់ពេលព្រឹកឡើងនោះគឺថ្ងៃទី20បាទគឺដង្ហែអង្គកឋិនពុទ្ធកានវត្តសេរីដេដោហៅវត្តព្រែកដូងតែម្ដងបាទបាទបាទអស់លោកលោកស្រីកញ្ញាបន្ទាប់ពីបានស្ដាប់ព័ត៌មានពីកឋិនទានសាមគ្គីដង្ហែទៅវត្តសរិយដេដោះនេះដែលគេហៅថាវត្តព្រៃដងនេះសូមអនុមោទនាទាំងអស់គ្នាបានបុណ្យបានផលបានមគ្គបានផលទាំងអស់គ្នាសាធុសាធុវិជ្ជាបានបុណ្យបានបុណ្យដល់ក្រុមការងារធានអមណែបានសាយព័ត៌មានដែរតែជគុណយងទឹកព្រះអង្គស្គាល់ធានអមយើងច្បាស់ណាស់អញ្ចឹងពួកធ្លាប់ទៅក្រាបថ្វាយបង្គំព្រះអង្គអូយព្រះអង្គមានបទការពេលខ្លះកំ្លែងទៀតយើងថាញាតញើពុទ្ធបរិស័ទចូលចិត្តព្រះអង្គមែនទេគាត់នោះអញ្ចឹងសពោញាតមិត្តណាស់អញ្ចឹងព្រះអង្គសពតីមែនទេសบายចិត្តណាស់អញ្ចឹងណាអញ្ចឹងយើងមកវិញក៏សบายចិត្តដែរព្រោះជាកំពុងតែមើលការផ្សាយរបស់យើងផងអូតាមសពបាញ់នេះខលមកក្រុមការងារបច្ចេកទេសដែរសួរសុខទុក្ខបាទ